ឲ្យសិល្បៈគុនខ្មែរសិល្បៈគុនខ្មែរជាកេរដំណែលពីដូនតាមានប្រវត្តិដ៏យូរលង់មានប្រវត្តិដ៏អស្ចារ្យសិល្បៈក្បាច់គុនដែលល្បីក្នុងលោកាប្រទេសជាច្រើននៅក្នុងលោកតែងតែពោលសរសើរថាក្បាច់គុនខ្មែរខ្លាំងបាទសូមអរគុណគ្រប់ស្វាគមន៍ប្រិយមិត្តវិញមកកាន់ Channel YouTube ប្រដាល់គេអេកឬក៏គុនខ្មែរប្រដាល់ហើយនៅថ្ងៃនេះខ្ញុំបានស្តង់ដែរជា admin ផ្ទាល់នៃ Channel ប្រដាល់គេអេកបានវិលត្រឡប់មកវិញទៀតហើយហើយក៏បានដកស្រង់នៅជាអត្ថបទក៏ដូចជាសាច់រឿងថ្មីថ្មីដើម្បីលើខ្ញុំអានជម្រាបចែកជូនដល់ពុកម៉ែបងប្អូនពូអ៊ំមីងមីលោកយាយលោកតាសណ្ដាប់នឹងទស្សនាវីដេអូនៅក្នុង Channel ប្រដាល់គេអេកយើងខ្ញុំបាទពេញចិត្តសូមកុំភ្លេចចុចជាវឬក៏ Subscribe ឬដាក់សញ្ញាកណ្ដឹងនោះពុកម៉ែបងប្អូននឹងទទួលបាននូវព័ត៌មានថ្មីជាបន្តបន្ទាប់ទៀតនៅថ្ងៃនេះខ្ញុំសូមលើកយកជាសាច់រឿងមួយដែលខ្ញុំនៅចាំតាក់ទងទៅនឹងលោកគ្រូហ៊ុនចាន់រាជធ្លាប់ប្រកាសចង់ដឹកនាំកីឡាករកម្ពុជាយកទៅវាយដណ្ដើមខ្សែក្រវ៉ាត់ពីកីឡាករអែនតូនីញ៉ូហ្វារីជាកីឡាករកម្រិតក្រិត A របស់សង្វៀន WLC World Way Champion អញ្ចឹងមកពេញចិត្តសូមកុំភ្លេចចុចជើងម្នាក់មួយផងអញ្ចឹងយើងចូលទៅសាច់រឿងដូចតទៅពុកម៉ែបងប្អូនប្រហែលជានឹងចាំការប្រកួតរបស់កីឡាកររិទ្ធភូលូជាមួយនឹងកីឡាករអែនតូនីញ៉ូហ្វារីនៅទឹកដីខេត្តបាត់ដំបងនាសង្វៀនគុនខ្មែរឯកភ្នំការនោះគឺការប្រកួតគ្នាគឺយ៉ាងស្វិតស្វាញដោយរិទ្ធភូលូវៃអែនតូនីញ៉ូហ្វារីដែលជាម្ចាស់ខ្សែក្រវ៉ាត់ពិភពលោកភូមា WLC World Way ហ្នឹងបែកក្រោមភ្នែកនិងលើចិញ្ចើមធ្វើឲ្យអាជ្ញាកណ្ដាលបាញ់ឈប់ជូតឈាមជាច្រើនដងលទ្ធផលនៃការប្រកួតគឺរិទ្ធភូលូជាអ្នកទទួលបានជ័យជំនះក្រោយមកក៏លោកគ្រូហ៊ុនចាន់រាជបានប្រកាសថាចង់ដឹកនាំកីឡាកររិទ្ធភូលូយកទៅប្រកួតដណ្ដើមខ្សែក្រវ៉ាត់ពីកីឡាករអែនតូនីញ៉ូហ្វារីនៅទឹកដីភូមាក៏ប៉ុន្តែការនោះគឺមានរឿងមួយដែលមិនអាចឲ្យរិទ្ធភូលូទៅវាយដណ្ដើមខ្សែក្រវ៉ាត់ពិភពលោកបានគឺលោកធីណរិទ្ធបានប្រាប់ទៅលោកគ្រូហ៊ុនចាន់រាជថារិទ្ធភូលូនៅជាប់ភារកិច្ចប្រកួតដណ្ដើមខ្សែក្រវ៉ាត់គូបូតារដូវកាលទី10ទើបតែបញ្ចប់ទៅថ្មីថ្មីដោយកីឡាករយុបភេទជាអ្នកក្រងខ្សែក្រវ៉ាត់នេះដោយជុំយកក្រៃថៃប៉ះថៃក្រោយមកអានតូនីញ៉ូហ្វារីក៏មិនទាន់បានសម្រាកដែរគឺត្រូវជួបតោកំណាចខេត្តបាត់ដំបងកូនប្រុសរបស់លោកគ្រូឈុតសេរីដែលមកពីក្លឹបរាហ៊ូមាសខេត្តបាត់ដំបងគឺឈុតសេរីបានថងដោយការទាត់កង់ស្មងគ្នាធ្វើឲ្យអានតូនីញ៉ូហ្វារីបែកសាច់លើស្មងជើងត្រូវអាជ្ញាកណ្ដាលបាញ់ឈប់ការប្រកួតអញ្ចឹងបានជាខ្ញុំមូលហេតុអីបានជាចេះមូលហេតុអីបានជាខ្ញុំរំលឹករឿងលោកហ៊ុនចាន់រាជចង់យកកីឡាករកន្លង5760យកទៅវាយតាដើមខ្សែក្រវ៉ាត់ពីអានតូនីញ៉ូហ្វារីខ្ញុំចង់ចេះបើសិនជារិទ្ធពូលូមិនអាចទៅបានខ្ញុំគិតថាឈុតសេរីបានថងយកទៅសិនអាហ្នឹងជាគំនិតរបស់ខ្ញុំណាឈុតសេរីបានថងធ្លាប់យកឈ្នះលើកីឡាករអែនតូនីញ៉ូហ្វារីហ្នឹងរួចម្ដងមកហើយនៅសង្វៀនគុនខ្មែរឯកភ្នំដូចគ្នាការនោះការវាយញាក់សាច់ទាត់ដូចផ្ទះអញ្ចឹងហើយបើសិនជាយកឈុតសេរីបានថងទៅខ្ញុំធានាហ្មងថាដឹងតែបានមក 90% ហើយដែលវាយជាមួយអានតូនីញ៉ូហ្វារីបានខ្សែក្រវ៉ាត់ហ្នឹងខ្ញុំហ៊ាននិយាយមកថា 90% ហើយសម្រាប់ការប្រកួតហ្នឹងបើសិនជាលោកហ៊ុនចាន់រាជចង់បានខ្សែក្រវ៉ាត់ពិភពលោកយកមកដាក់នៅទឹកដីកម្ពុជាមែនឈុតសេរីបានថងមានសមត្ថភាពពេញលេញដែលអាចយកទៅវាយនៅភូមាបានណាវាយជាមួយអានតូនីញ៉ូហ្វារីហ្នឹងតែម្ដងនៅក្នុងប្រភេទតំនឹងអេលីតពាក់ក្តីណាទៅវាយនៅភូមាឈ្នះកីឡាករភូមាណាលំដាប់មួយរូបដែរនៅសង្វៀនហ្នឹងឯងអេលីតពាក់ក្តីជាប់ចំណាត់ថ្នាក់ដែរក្នុង Top 4កីឡាករល្អនៅក្នុងប្រភេទតំនឹង57ដល់61ហ្នឹងអេលីតពាក់ក្តីជាប់ដែរដូចជាខ្ញុំចាំជាប់លេខ3បើតាមខ្ញុំចាំជាប់លេខ3នៅក្នុងប្រភេទតំនឹងអែនតូនីញ៉ូហ្វារីឆោដែរហ្នឹងអញ្ចឹងបើសិនជាឈុតសេរីវ៉ាន់ថងទៅខ្ញុំតានីថាបានហ្មងខ្សែក្បាត់ហ្នឹងខ្ញុំស្ដាយណាកីឡាករកម្ពុជាមានសមត្ថភាពវ័យវ័យក្មេងបើសិនជាអាចរុញគូតគាត់ឡើងបន្ថែមទៀតដឹងតែអនាគតទៅរុងរឿងហើយដូចឈុតសេរីវ៉ាន់ថងដូចអីហ្នឹង
ណាអេលីតភក្តីហ្នឹងកំពុងតឡើងឥឡូវនេះវាយនៅ CNC វាយជាមួយថៃណា5ទឹកវាយគ្មានដកដៃទេកំឡាំងស៊ូពេញ5ទឹកតែម្ដងសិស្សរបស់លោកគ្រូសិស្សអេលីតហើយខ្ញុំអរគុណមកលោកគ្រូសិស្សអេលីតបងវឹកសិស្សបានល្អឥឡូវឃើញឡើងទៀតសិស្សរបស់លោកគ្រូពេជ្រសុផាន់នៅក្លឹប157ណាក្លឹបរបស់លោកគ្រូពេជ្រសុផាន់ឃើញកំពុងតឡើងកីឡាករកូនសិស្សគាត់វាយ8ដងអត់ដាច់ចាញ់ហាត់3ខែណាហាត់3ខែវាយ8ដងអត់ដាច់ចាញ់សាហាវណាអត់ដាវាយតាមខេតចាំមើលតាសមត្ថភាពកូនសិស្សគាត់ខ្លាំងគាត់ឲ្យឡើងវាយតាមប៉ុស្តិ៍ហើយអានេះគេហៅថាដកស្រង់បច្ចេកទេសតាមបណ្ដាខេតសិនហើយមួយទៀតខ្ញុំសរសើរគាត់សិស្សគាត់130-140នាក់ឥឡូវនេះនៅសល់តែ9នាក់ទេសិស្សលោកពេជ្រសុផាន់ណាអ្នកទ្រាំបានទ្រាំអ្នកទ្រាំបានក៏ឈប់ចោះគាត់អត់ចង់បានអ្នកមកហ្វឹកហាត់លុំលុំទេហើយសិស្សគាត់នៅ9រូបនោះការហូបចុកស្នាក់នៅគឺនៅក្លឹបនឹងទាំងអស់ណាអញ្ចឹងតាក់តងទៅនឹងសាច់រឿងដែលខ្ញុំចង់រំលឹកលោកហ៊ុនចាន់រាជតាក់តងទៅនឹងការចង់នាំកីឡាករកម្ពុជាទៅវាយតដើមខ្សែក្រវ៉ាត់ពីកីឡាករអេនតូនីញ៉ូហ្វារីនៅទឹកដីភូមាខ្ញុំគិតថាឈុតសេរីវ៉ាន់ថងគឺជាបេក្ខភាពកម្រិតលេខ1ដែលអាចទៅវាយដណ្ដើមបានណាកម្រិតពលុឥឡូវគឺឃើញថាតម្រង់ធ្លាក់ជាងមុនយើងនិយាយតាមការមើលឃើញណាកម្រិតពលុតែបើឈុតសេរីវ៉ាន់ថងកំពុងតែឡើងណែនប៉ែហើយឈុតសេរីវ៉ាន់ថងមកដាក់ទៅគឺដឹងតែតនីថាខ្សែក្រវ៉ាត់នឹងដឹងតែស្ពាយមកវិញមកមើលកីឡាករគុណខ្មែរធ្វើស្ពាយខ្សែក្រវ៉ាត់ភូមាមកទឹកដីកម្ពុជាមួយមើលហ្នឹងហើយតោះអស់ម៉ានលុយអានឹងជាការសនុំពរខ្ញុំហ្មងលោកគ្រូហ៊ុនចាន់រីកបានទស្សនាវីដេអូហ្នឹងណាខ្ញុំសនុំពរហ្មងអត់ថៃគ្មានកីឡាករថៃណាបានស្ពាយខ្សែក្បាត់ភូមិមានទៅដល់ទឹកដីថៃទេអត់ដែលទេបើកម្ពុជាយើងស្ពាយមកបានខ្លាំងកម្ពុជាបើថៃទៅសាណាក៏ដឹងថាហោះចេញក្រៅរិញដែរប្រព័ន្ធ EQ សាំងវាយវាយលើកបោះចេញពីរិញហ៊ីងណារឿងអីកីឡាករថៃកម្រិត A កម្រិត A ទៅសិតតទក់សាច់នៅភូមិឯងដូចខ្សែយកខ្ញុំនិយាយត្រង់ខ្សែយកក៏ធ្លាប់ទៅវាយនៅភូមិដែរប៉ះលំដាប់ A ភូមិដែរទក់សាច់ខ្សែយកបើកុំតាមគេមានទម្លាប់មួយនៅភូមិបើវាយមិនស្រឡប់គេឲ្យស្មើខ្សែយកចាញ់បាត់ហើយកាលហ្នឹងនៅភូមិហ្នឹងមិនធម្មតាទេកីឡាករភូមិកុំឃើញថាវិស័យបដាលគេការហ្វឹកហាត់របស់គេអត់គ្រប់គ្រាន់មែនគេអន់ជាងកម្ពុជាផងក៏ប៉ុន្តែគេអាចបណ្ដោះកីឡាករកម្រិតពិភពលោកបានភូមិនិយាយតាមការមើលឃើញណាសំបីតវ៉ៃនៅ One Championship លក្ខណៈត្រង់ពុកម៉ែបងប្អូនប្រហែលជាស្គាល់កីឡាករភូមិហើយវ៉ៃនៅកឡូធំហ្នឹងខ្សែក្បាត់ One Championship ស្ទូន2គ្រឹះមិនធម្មតាទេភូមិអញ្ចឹងបើកម្ពុជាអាចតដើមបានខ្សែក្បាត់ពិភពលោកនៅភូមិយកមកក្រងមានន័យថាយើងខ្លាំងហើយយើងមានកីឡាករលំដាប់ពិភពលោកនឹងគេហើយអញ្ចឹងបានជាខ្ញុំចង់សនំពរឲ្យលោកហ៊ុនចាន់រាជម្ដងហើយម្ដងទៀតណាបារិទ្ធពូលូនិងលោកធីណារដ្ឋាកូនសិស្សគាត់ជាប់រវល់លេងខ្សែក្រវ៉ាត់គូបូតារដូវកាលមុននេះគឺរដូវកាលទី10មិនអាចទៅបានអញ្ចឹងឈុតសេរីវ៉ាន់ថងនៅតនេណាដូចបាត់គេជ្រៀងណាអឺបងនៅទំនេរមាសមេអូនមើលរំលងណាអញ្ចឹងហើយនេះគឺជាការចង់បានរបស់ខ្ញុំក៏ដូចជាប្រជាជនកម្ពុជាដែលចង់ឲ្យកីឡាករគុនខ្មែរនឹងមានខ្សែក្រវ៉ាត់ពិភពលោកក្រងនៅក្នុងដៃអញ្ចឹងបើសិនជាឈុតសេរីវ៉ាន់ថងចេញទៅខ្ញុំក៏សង្ឃឹមថាពុកម៉ែបងប្អូនប្រជាជនកម្ពុជានឹងគាំទ្រការចេញដំណើរទៅប្រកួតដណ្ដើមខ្សែក្រវ៉ាត់ពិភពលោកនេះផងដែរដោយមូលហេតុគឺឈុតសេរីវ៉ាន់ថងធ្លាប់ប្រកួតឈ្នះកីឡាករអេនតូនីញ៉ូហ្វារីនេះម្ដងរួចមកហើយអញ្ចឹងបានជាខ្ញុំសនំពរដល់លោកហ៊ុនចាន់រេតពីមុនដែលចង់យកកីឡាករកម្ពុជាទៅវាយតដើមតែយើងមិនហ៊ាននិយាយដែរជួនកាលគាត់អាចទុកឲ្យកីឡាករកម្ពុជាយើងដែលមានសមត្ថភាពនឹងប្រកួតតដើមខ្សែក្រវ៉ាត់នៅសង្វៀនពិភពលោកភូមិនឹងដែលរៀបចំនៅទឹកដីកម្ពុជានៅឆ្នាំ2020គឺខែមីនាអញ្ចឹងអាចនឹងឈុតសេរីវ៉ាន់ថងចូលរួមប្រកួតនៅនឹងក៏យើងមិនដឹងដែរដោយសារអីគឺដឹងតែមានកីឡាករកម្ពុជាយើងចូលរួមប្រកួតតដើមខ្សែក្រវ៉ាត់មាន2រូបដោយវាយតដើមផ្ទាល់មួយនឹងការវាយលក្ខណៈម៉ារ៉ាតុងតដើមតែម្ដងអញ្ចឹងពុកម៉ែបងប្អូនចូលរួមខមមិនមើលបើឈុតសេរីវ៉ាន់ថងចេញទៅប្រកួតតដើមខ្សែក្បាត់ពិភពលោក WLC World Heavyweight Champion តាពេញចិត្តទេសម្រាប់ Admin ពេញចិត្តទេ
ពេញចិត្តជាចុងក្រោយប្រដាល់គេអីឬក៏គុនខ្មែរប្រដាល់សូមអរគុណគ្រប់និងជម្រាបលាបាទសិល្បៈសិល្បៈគុនខ្មែរជាគេដំណើរពីដូនតាមានប្រវត្តិដ៏យូរលង់មានប្រវត្តិដ៏អស្ចារ្យសិល្បៈក្បាច់គុនដែលល្បីក្នុងលោកាប្រទេសជាច្រើននៅក្នុងលោកតែងតែពោលសរសើរថាក្បាច់គុនខ្មែរខ្លាំង